就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要摘來，難得擁緊時別再放開，無謂再分心於選擇裏，即使這一秒跟前是我。របស់ដែលចាំបាញ់ខ្ញុំនឹងយកទៅជាមួយមិនចូលចិត្តកន្ទុកចោលទីនេះមិនបានយកទៅជាមួយទេចាំបានថាថ្ងៃដំបូងដែលពួកយើងរៀបការបងសួរអូនថាចង់បានអីអូនប្រាប់ថាឲ្យតែបានមួយថ្ងៃលើជាមួយបងអូនបានធ្វើប្រពន្ធបងពិតជាបុណ្យរបស់បងណាស់ម៉ាក់ធំខ្ញុំសុំទោសខ្ញុំអកតញ្ញូខ្ញុំមកសំពះម៉ាក់ហើយសំពះលើកទី2ជីជីតែនេះជាផ្ទះរបស់ឯងហេតុអីចាំបាច់គេខ្ញុំធ្វើខុសចំពោះលោកប៉ាខុសចំពោះម៉ាក់ធំដែលខុសធំបំផុតគឺខុសចំពោះឆាយាម៉ាក់ដោះលែងខ្ញុំទៅបើខ្ញុំប្រាប់ឯងថាឆាយាមិនទាន់ស្លាប់នោះខ្ញុំសុំស្បត់តទៅខ្ញុំនឹងមិនធ្វើបាបនាងទៀតទេលោកម្ចាស់អ្នកនាងខាងនាំអ្នកប្រុសទី2ត្រឡប់មកវិញលោកប៉ាខ្ញុំសុំទោសខ្ញុំដឹងខុសហើយឆាយាមិនបាច់ទេនាងមានផ្ទៃពោះត្រូវប្រយ័ត្នផងលោកប៉ាឆាយាខ្លាចជាមនុស្សតកូលចុងហើយក្រោមឡើងសិនមកក្រោមលោកប៉ាអាក្រក់មកពីខ្ញុំហ៊ានធ្វើខុសម្ដងហើយម្ដងទៀតជានិយាយក៏ត្រូវអ្នកណាដែលមិនធ្លាប់ខុសនោះដែលមនុស្សសំខាន់នោះគឺខុសហើយចេះកាស់យើងត្រូវយកម៉ាក់ធំជាគំរូរឿងសំខាន់ចំពោះគ្រួសារនោះគឺយល់ចិត្តហើយអភ័យក្រោកសិនមកចាំនិយាយគ្នាខ្ញុំជាកូនរបស់គុណមិនបានមករកម៉ាក់ធំជាលើកចុងក្រោយកុំយំអីម៉ាក់ធំតែងតែប្រាប់ថាឈីសឿនជាមនុស្សសុភាពហើយយាយបកាយយកចិត្តហើយជាយាយចូលចិត្តលេងសើចហើយគាត់ក៏ស្រឡាញ់ឯងកុំនាំគ្នាអញ្ចឹងអីអ្នកបងធំចង់ឃើញពួកយើងសាច់ច្រើនជាងពួកយើងត្រូវតែញញឹមមែនហើយស៊ីឡានចូលចិត្តឲ្យពួកយើងសើចមែនហើយម៉ាក់ចង់ឃើញពួកយើងមានក្តីសុខម៉ាក់ធំ
ម៉ាក់ចូលចិត្តអានរឿងនិទានណារាល់លើកដែលខ្ញុំអានឲ្យម៉ាក់ស្ដាប់ម៉ាក់តែងតែសើចចាំខ្ញុំសម្ដែងឲ្យមើលខ្ញុំនៅក្នុងគ្រួសារដែលមានក្តីសុខបំផុតមិនថាផ្លូវកាយឬផ្លូវចិត្តក៏ធំធាត់យ៉ាងរឹងមាំខ្ញុំមានសេចក្តីសុខណាស់ខ្ញុំបានទទួលការស្រឡាញ់ពីម៉ាក់ទី3មានប៉ាចាំគ្រប់គ្រងខ្ញុំមានប្អូនស្រីគួរឲ្យស្រឡាញ់ម៉ាក់ថាពិតទេពិតមែនទេខ្ញុំថែមទាំងមានបងប្រុសសង្ហាទៀតស៊ីឡានទូអូនមិនបាននៅឃើញចៅតែបងជឿចិត្តថាអូននៅលើមេឃច្បាស់ជាបានក្តីសុខអរគុណដែលមកចូលរួមបុណ្យសពស៊ីឡានអ្នកបងធំជាមនុស្សដែលខ្ញុំគោរពយ៉ាងណាក៏ត្រូវមកជូនដំណើរគាត់ដែរព្រោះនឹងជួយឲ្យជីមីកាយខ្លួនទៅខ្ញុំបានគេមកវិញជីជីនអ្វីដែលនឹងធ្វើដើម្បីខ្ញុំគ្មានថ្ងៃបំភ្លេចទេកាត់ចិត្តខ្លះទៅអ្នកប្រុសធំខ្ញុំបានកក់តុកនៅហាងជីនយុនស៊ីនដល់ពេលត្រូវទៅហើយឲ្យអ្នកបើកឡានចាំផងបាទហើយយីអូនទៅជាមួយម៉ាក់ទី3ទៅតាជឿឯងជាមួយខ្ញុំនឹងស៊ីយ៉ូទៅឡានមួយទៀតជីមីឯងជាមួយនឹងឆៃជឿទៅជាមួយប៉ាឆាប់ទៅបងធំទៅជាមួយអ្នកបងចុះខ្ញុំជួយមើលឲ្យរំខានឯងហើយស៊ីយ៉ូហេតុអីជាបងទៀតហើយស៊ីយ៉ូបងនឹងខុសហើយលើកលែងទួឲ្យបងផងទៅមិនអាចទេខ្ញុំអស់ចិត្តនឹងបងហើយយើងតែជាមួយគ្នាទៀតមិនបានទេហេតុអីព្រោះចង់ឈីស៊ុនមែនទេអូនមិនបានស្រឡាញ់គេទេឈិនមកស៊ុយហាមធ្វើបាបស៊ីយ៉ូឲ្យបាត់មាត់ទៅស៊ីយ៉ូអូនទៅជាមួយបងទៅយើងធ្លាប់សន្យាថាទៅជាមួយគ្នាចាប់ដើមជីវិតថ្មីស៊ីយ៉ូកុំទៅជាមួយគេអីកើតរឿងច្រើនយ៉ាងនេះពួកយើងធ្វើបាបមនុស្សជុំវិញជាច្រើននេះតទៅយើងគ្មានអីពាក់ព័ន្ធនឹងគ្នាទៀតឡើយអញ្ចឹងក៏បានបើជើងនេះជើងណៃជាមួយគ្នាអត់បានយើងមកស្លាប់ជាមួយគ្នាទៅជិតក្រោយចាំជួបគ្នាទៀតចង់សម្
សម្រាប់ក៏សម្រាប់ចុះខ្ញុំធ្វើខុសច្រើនណាស់ខ្ញុំក៏លែងចង់រស់ទៀតដែរ បានអញ្ចឹងបងនឹងសម្រាប់អូនជីនម៉ូស៊ុយ ស៊ីយ៉ូជីស៊ីយ៉ូអូនសម្រាប់អូនចោលសម្រាប់ខ្ញុំទៅមិនពាក់ព័ន្ធជាមួយស៊ីយ៉ូទេឯងជិះចេញទៅ អត់ទេយើងត្រូវតែជាមួយគ្នាអត់ទេបងយ៉ាងមិនហើយ ជប់ភ្លាមចិនមួយសុយ លេងជើងលេងជើងលេងជើងហេតុអីធ្វើជាមួយបងបែបនេះហេតុអីពួកយើងនៅជាមួយគ្នាអត់បានហេតុអីទាបដាចិត្តអាក្រក់ម្ល៉េះពីមុនយើងធ្លាប់សន្យាថានឹងនៅជាមួយគ្នានោះអីពួកយើងធ្លាប់ស្រឡាញ់គ្នាអូននឹងថាបងស្រឡាញ់អូនហើយអូនក៏ស្រឡាញ់បងហេតុអីក៏មិនព្រមនៅជាមួយបងហេតុអី បងទី5បើបងស្រឡាញ់ខ្ញុំពិតមែនគួរតែឲ្យខ្ញុំមានក្តីសុខមិនមែនធ្វើឲ្យខ្ញុំខកចិត្តបែបនេះខ្ញុំបានរៀនពីឈីសិនថាការស្រឡាញ់មនុស្សម្នាក់មិនថាគេធ្វើបាបយើងប៉ុណ្ណាយើងក៏ត្រូវចេះឲ្យអភ័យឲ្យតែម្ខាងទៀតមានក្តីសុខយើងក៏សុខជាមួយដែរទោះមិនបានគ្រប់គ្រងខ្លួនគេយើងកុំខំទៅដល់ទៀតអី ទុកហើយជាម្ដាយស្គាល់គ្នា ខ្ញុំធ្វើមិនបានបងទី5ឲ្យខ្ញុំបំភ្លេចបងយ៉ាងម៉េចបានខ្ញុំស្រឡាញ់បងខ្លាំងណាស់ទោះខ្ញុំគិតតែម្នាក់ឯងក៏ដោយមិនថាយ៉ាងណាខ្ញុំនៅតែស្រឡាញ់បងរហូតតែ អូនមិនបានគិតតែម្នាក់ឯងទេព្រោះបងក៏ស្រឡាញ់អូន បងទី5 បើអូនស្រឡាញ់ជីស៊ិនពិតមែនទៅរកគេចុះ កុំទៅអីខ្ញុំស្រឡាញ់បងជាងអ្នកដែលខ្ញុំស្រឡាញ់គឺជាបងធ្វើដើម្បីសងសឹកអត់មានអ្វីជាមួយ មែនបងមានអីជាមួយម៉ាក់ទី3ពិតមែនព្រោះបងបបួលអូនរត់ច្រើនដងហើយអូនក៏មិនមែនអូនប្រាប់ថាមិនគប្បីហើយចុះបងអូនចិត្តអាក្រក់ជាមួយបងលែងមានន័យក្នុងខ្សែភ្នែកអូនបងសោះអូនហើយក៏សពតកូចុងដែរហេតុអីក៏មិនព្រមជួបបង ហើយបងមករកខ្ញុំធ្វើអី កុំបោកខ្លួនឯងទៀតអីហើយកុំគិតមុខពីបងស៊ឺជីជូត្រូវតែជឿរបស់ជីនម៉ូស៊ុយ បងទី5បើបងបារម្ភខ្ញុំមែនបងជប់បង្ខំខ្ញុំទៀតតើ តើអូនដឹងទេបងខ្លាចថាខ្លួនឯងទ្រាំអត់បានហើយក៏ទៅសម្រាប់ចុងជីស៊ិន បើបងហ៊ានធ្វើបាបគាត់ខ្ញុំមិនលើកទោសឲ្យបងទៀតទេ សុំទោសបើបងធ្វើអ្វីនាំទុក្ខដល់អូនអាក្រក់មកពីបងសូមឲ្យអូនមានក្តីសុខរហូតទៅ
ស៊ីយ៉ូ អូដៃបងយ៉ាងម៉េចហើយ មិនអីទេរបួសតិចតួច ខ្ញុំសុំទោសជំនួសបងទី5សង្ឃឹមថាតទៅនេះគាត់មិនមករំខានបងទៀត ព្រោះតែគេប្រច័ណ្ឌទើបបានជាគេធ្វើអញ្ចឹងដាក់បងការពិតគេមិនដឹងខ្លួនទេថាគេក៏ដូចបងត្រូវបាត់បងអូន គាត់ជាមនុស្សគិតអវិជ្ជមានមិនត្រឹមតែខ្លួនឯងធ្វើខុសតែធ្វើបាបអ្នកជុំវិញខ្លួនទៀត ស៊ីយ៉ូអូនចង់នាំស៊ីយូទៅណាបើនឹកមិនតាន់ចេញទេនៅទីនេះមួយរយៈសិនទៅគិតហើយចាំទៅ លោកនេះធំធេងមានកន្លែងឲ្យពួកយើងនៅបាន បងដឹងច្បាស់ថាតាំងពីម៉ាក់បងខូចទៅបងគ្មានហេតុផលឲ្យអូននៅបន្តហើយដឹងច្បាស់ថាបងត្រូវចេះដោះលែងព្រមឲ្យអូនទៅស្មើនឹងដោះលែងខ្លួនឯងដែរ ខ្ញុំសប្បាយចិត្តដែលបងគិតយល់ ស៊ីយ៉ូមកនឹងអូនទៅសន្យាជាមួយបងឬមួយបានទេអរគុណអ្នកព្រមនៅជាមួយបងជាជប់ចុងក្រោយមិនចឹងបងនឹងពិបាកឆ្លងផុតជប់នេះណា ខ្ញុំគ្មានថ្ងៃបំភ្លេចយប់នេះ ស៊ីយ៉ូអូនគិតថាបានស្គាល់បងគឺជាសំណាងល្អឬមួយក៏សំណាងអាក្រក់ ខ្ញុំមិនត្រឹមមិនសោកស្ដាយថែមទាំងសប្បាយចិត្តដែលបានស្គាល់បងជាមិត្តដ៏ល្អនិងជាស្វាមីដ៏ល្អបើកុំតកើតរឿងច្រើនពេកឬបើឲ្យខ្ញុំបានចាប់ជាតិម្ដងទៀតខ្ញុំសង្ឃឹមថាបានស្គាល់បង ស្ដាយណាស់ដែលគ្មានពាក្យថាបានហើយជីវិតក៏មិនអាចចាប់ផ្ដើមសាជាថ្មីបានបាទថយក្រោយមិនបានពួកយើងដើរទៅមុខ ទោះមិនធ្វើប្តីប្រពន្ធយើងក៏ធ្វើមិត្តនឹងគ្នាបានទោះមិនបានជួបមុខយើងក៏ផ្ញើចិត្តរកគ្នានឹកមកខាងទៀតរៀងរហូត មែនហើយយើងនឹងធ្វើជាមិត្តយល់ចិត្តមិនថាកន្លងហួសទៅប៉ុន្មានខែប៉ុន្មានឆ្នាំឬក៏ទៅដល់ទីណាពួកយើងក៏គ្មានថ្ងៃភ្លេចគ្នា ទូមិនគិតពីខ្លួនឯងក៏ត្រូវគិតពីប្អូនដែរលោកបាបប៉ុណ្ណាក៏ត្រូវតែទ្រាំ អស់ពីបងទី5ខ្ញុំក៏ដូចទូកគ្មានចង្កូតខ្ញុំមិនដឹងថាត្រូវទៅខាងណាទេ ខ្ញុំធ្វើត្រីវិស័យឲ្យនាងបានខ្ញុំនឹងនាំផ្លូវនាង លោកកុំមករវល់ជាមួយខ្ញុំហេតុអីត្រូវមកបារម្ភពី ខ្ញុំចង់ជួយនាងខ្ញុំមិនចង់ឲ្យនាងស្លាប់ទេ ខ្ញុំចង់រស់ទៀតហើយ ខ្ញុំមិនព្រមឲ្យនាងស្លាប់ទេ ឡើងខ្ញុំទៅឡើង ព្រោះតែខ្ញុំស្រឡាញ់នាងនាងមើលឃើញតែលុយសុខចិត្តទៅជាមួយគេពិតមែនទេ ព្រោះខ្ញុំចង់បានលុយគេការជាមួយអ្នកណាមិនសំខាន់ទេ បាទនាងគិតថារៀបការជាមួយអ្នកណាក៏បានវាមិនសំខាន់ពិតមែននោះបាទអញ្ចឹងការជាមួយខ្ញុំទៅខ្ញុំសុខចិត្ត ខ្ញុំសុខចិត្ត ជិះមួយស៊ុយផុតស្លាប់មកវិញបើគ្មានបងនៅជាមួយអូននៅជាមួយគេប្រហែលជាមានក្តីសុខជាង ហេតុអីបងត្រូវលាក់បាំងខ្ញុំ ព្រោះភាពអាត្មានិយមបងអាត្មានិយមបងមិនចង់បាត់បងអូនបងមិនហ៊ានទទួលភាពជឿចាប់បើត្រូវបាត់បងអូនបើសិនជាអូនស្រឡាញ់គេយើងមិនចាំបាច់នៅជាមួយគ្នាទេបងមិនចង់ឃើញមុខអូនទៀតទេចេញទៅចេញទៅ បងមិនចង់ឃើញមុខខ្ញុំមែនទេខ្ញុំចេញពីបន្ទប់នេះក៏បានតែខ្ញុំមិនចេញពីផ្ទះតកូលចុងទេ ស៊ីយ៉ូសូមឲ្យមានក្តីសុខរហូតទៅលាហើយ
វិធីនេះធានាថាបានផល ជឿឯងទើបចម្លែក ខ្ញុំស្គាល់ពីចរិតគាត់ច្បាស់លើកនេះពិតជាមិនខុសនោះទេ តែបងចង់ចិត្តប្រាប់ថាមែនហើយខ្ញុំត្រូវតាមជូតសម្អាតឲ្យរហូត យករឿងអតីតកាលមកនិយាយទៀតហើយ ឲ្យផឹកពីកែវ និយាយហើយហាមភ្លេចណាលោកម្ចាស់មកវិញហើយលោកប៉ា មកហើយកូនយ៉ាងម៉េចដែរទៅនៅជាមួយម៉ាក់ស្ដាប់មកកុំម៉ាក់អត់ ស្ដាប់បងកូន ចង់សម្ដីដែលម៉ាក់បង្រៀនបានទេ ចាស់បានអបអរសាទរលោកប៉ាដែលបានធ្វើជារដ្ឋមន្ត្រីអបអរបងទី2អ្នកបងទី2បានរស់នៅជាមួយគ្នាហើយស្រឡាញ់គ្នាដល់ចាស់ អរគុណហើយ អរគុណកែ ឆៃហឺនាំក្មេងៗទៅលេងគុំភ្លើងទៅកុំឲ្យរករឿងទៀ តើអ្នកប្រុសអ្នកនាង ទៅ គ្រប់គ្នាមកជួបជុំប៉ាមានរឿងចង់ប្រាប់ឲ្យដឹងមកសុំមិនទទួលបានសម្បត្តិឲ្យយានគេទៅនៅអង់គ្លេសតែមិនបានរៀបការជាមួយនឹងយ៉ាហ៊ុយនៅមានការតាក់ទងហើយជួយមើលគ្នាទៅវិញទៅមកពេលនេះកំពុងតែរៀនគូររូបជាមួយនឹងវិចិត្រករល្បីឈ្មោះគិតថាជីវិតនោះទើបស័ក្តិសមជាមួយនឹងគេខ្លាំងមែនតើ ទេពីមុនដែលគិតតម្លាក់ខ្លួនមានក្តីសុខច្រើនណាស់ អាយ៉ាហើយយូរទៅកាន់តែប្រហិនហ៊ានឌៀមដាំលោកប៉ាមិនដែរទេលោកប៉ាមិនប្រកាន់ដូចជាពីមុនទៀតនោះទេត្រូវទេលោកប៉ា ពេលនេះជាសូនជាម្ចាស់ផ្ទះប៉ាត្រឹមតែជាអ្នកស្នាក់អាស្រ័យនរណាទៅចង់ឌៀមដាមអី តួកូនឌៀមដាមតែក៏ស្រឡាញ់ប៉ាជាងគេមានកូនស្រីយ៉ាងណាក៏ល្អដែរពូកែយកចិត្តឪពុកតែសំណាងល្អខ្ញុំក៏មានអ្នកយកចិត្តដែរ ម៉ាក់ទី3ពេជ្រដូចជាចាំងភ្នែកដល់ហើយ មិត្តខ្ញុំឲ្យមក មិត្តប្រុសទេដឹង អ្នកបងទី2ចេញពីផ្ទះនេះទៅជួបជីវិតដែលស័ក្តិសមនឹងគាត់តែខ្ញុំក៏សំណាងល្អជួបអ្នកនិយាយត្រូវគ្នាដែរចុះលោកវិញលោកមេធាវីចង់កុំប្រាប់ណាថាលែងប្រពន្ធច្រើនអ្នកហើយពេលនេះចង់នៅលីវិញនោះណា សង្ស័យកន្លងមកមានប្រពន្ធច្រើនទើបពេលនេះទេវតាដាក់ទោសទៅ ដូច្នេះហើយពេលនេះបើផ្ទះយើងមានតែរឿងល្អត្រូវឲ្យមានបន្តទៀតកុំឲ្យដាច់ឲ្យសោះ មានរឿង មាន អី រឿងអី ទៀ ទៀត ត ហើ ហើយ យ គឺរឿងទីយិតស្នងតកូលនឹងណាខ្ញុំបានធ្វើទូនាទីខ្ញុំជោគជ័យហើយចំណែកហៅយីនិងតាជឺត្រូវតែស្រូតហើយបងធំក្នុងនាមបងជាកូនប្រុសច្បងរឿងនេះទូនាទីត្រូវតែធ្វើឲ្យបានជោគជ័យ បងត្រឹមជាកូនមិនហ៊ានរំលងមុខប៉ានោះទេ ឌៀមដាមប៉ាទៀតហើយមែនទេ លោកប៉ាកូនថាបងធំនិយាយត្រូវ តែប៉ាកំពុងតែបាក់ស្បាន មនុស្សដូចបងចេះបាក់ស្បាតដែរមនុស្សយើងត្រូវចេះស្រឡាញ់គេដោយស្មោះព្រមធ្វើដើម្បីគេគ្រប់យ៉ាងបើមិនសមបំណងទើបហៅថាបាក់ស្បាត មិនខុសនោះទេ ដូចខ្ញុំចាត់ទុកថាបាត់ស្បាតហើយ បងធំពួកយើងមិនបាននិយាយពីបងទេបងក៏លើកដាក់ខ្លួនឯងបានដែរទេ បើអញ្ចឹងសុំទោសផងណាបន្តសាច់រឿងចោះ ត្រូវហើយឆាប់ឆ្លើយនឹងពួកយើងមកពេលនេះបងមានសង្សារថ្មីនៅ មែនហើយមាននៅ មែនហើយមាននៅ ឬមួយក៏ស៊ូអ្នកចាំមិនបាន អេឈប់សិនអ្នកចាំងមិនវិលមកវិញទេព្រោះទៅអស់ហើយអ្នកខ្លះក៏មានគោលដៅថ្មីហើយឃើញទេ ខ្ញុំថានៅមានម្នាក់ទៀត បងអូនទី4មែនទេប៉ុន្តែនិយាយទៅថ្ងៃនេះគេមកដែរទេ មូរិយានីម៉ាទី4ជាមួយនឹង Sister Mary ធ្វើដំណើរទៅច្រើនកន្លែងស្វែងយល់ពីរឿងថ្មីដើម្បីជួយមកអភិវឌ្ឍសមាគមស្ត្រី គេជួបជាមួយជីវិតថ្មីហើយប៉ាក៏ត្រេកអរ ពីមុនបងអូនទី4សុកចិត្តផឹកថ្នាំពុលដើម្បីបានរៀបការជាមួយបងបានន័យថាគេស្រឡាញ់បងណាមិនដឹងថាពេលនេះគាត់នៅស្រឡាញ់ប៉ាទៀតអត់ ហេតុអីក៏មកសួរប៉ាវិញ ចុះបងនៅស្រឡាញ់គេអត់ កន្លងហូរយូរហើយ មានសុភាសិតមួយពោលថាខ្យល់តែងតែវិលត្រឡប់ តែក៏មានពាក្យថាទឹកហូរមិនត្រឡប់ ហើយក៏មានពាក្យថាកំបោកខ្លួនឯង ហើយនៅមានពាក្យថា បានហើយអរគុណគ្រប់គ្នាដែលមានបំណងល្អតែយូរបានជួបជុំម្ដងកុំនិយាយពាក្យខូចអារម្មណ៍ល្អជាងម្យ៉ាងទៀតពេលនេះគេទៅក្រៅស្រុកហើយរៀបបាយហើយចំហៅផង ហេតុអីមិនប្រាប់ប៉ាថាបន្តិចទៀតអ្នកនាងខាងមក ទុកឲ្យលោកប៉ាសប្រាយទៅល្អជាង គ្រប់យ៉ាងគឺធ្វើតាមជំហានមិនអាចរំលងបានទេ លោកប៉ាគ្រប់គ្នានៅបន្ទប់ទទួលភ្ញៀវលោកប៉ាមិនចេញទៅទេអី ចង់ផឹកម្នាក់ឯងស្ងាត់រួចហើយបានចេញទៅ លោកប៉ាកុំពិសាច្រើនពេក ប៉ាដឹងខ្លួនច្បាស់កូនក៏ត្រូវថែសុខភាពដែរបន្តិចទៀតត្រូវបង្កើតកូនដែលមានសុខភាពរឹងមាំ
ផ្ទះយើងនេះណាត្រូវតែមានកូនចៅមកស្នងបន្ត ដឹងហើយលោកប៉ាប៉ុន្តែមានរឿងមួយមិនដឹងថាគួរនិយាយល្អឬអត់ទេ រឿងអីទៅត្រូវជាមីងធ្វើបាប មិនមែនទេតែពាក់ព័ន្ធនឹងអ្នកនាងខាង គេកាត់អី កាលគាត់នៅផ្ទះនាងខ្ញុំក៏ដឹងថាគាត់ទម្ងន់ហើយ គេមានទម្ងន់ អញ្ជើញអ្នកនាងខាងម៉ាក់ទី4សួស្ដី ម៉ាទី4សួស្ដី គេមកដែរ ប្រហែលជាមកខ្ញុំសុំទៅសិនហើយ គ្មាននរណាប្រាប់ប៉ាមុនចឹង ឮថាចង់ឲ្យប៉ាសុប្រៃ ម៉ាទី4ធ្វើដំណើរមកវិញឆ្ងាយហត់ហើយ មិនអីទេ អង្គុយសិនទៅ លោកប៉ាកាត់អី សង្ស័យគាត់ភ្ញាក់ផ្អើល ភ្ញាក់ផ្អើលហើយបិទទ្វារអញ្ចឹងមិនស្មានថាមេធាវីចុងក៏ចេះខ្លាចដែរ ព្រោះអ្នកផ្សេងដឹងទាំងអស់មានតែគាត់ម្នាក់មិនដឹងទៅពិបាកធ្វើខ្លួន គាត់ប្រហែលជាអៀនក៏ថាបានលោកប៉ា ម៉ាក់ទី4មក មានភ្ញៀវមក មែនហើយម៉ាក់ទី4មក មកហើយ មែនហើយសុំទៅផងណាថ្ងៃនេះមានប្រជុំនៅសមាគមស្ត្រីទៅមកយឺតបន្តិច លោកប៉ាអ្នកតគ្នាគួយចត់ទៅ ខ្ញុំដឹងថាពេលនេះនាងមានការងារច្រើនមុខអរគុណដែលអញ្ជើញមកសប្បាយចិត្តដែលបានជួបជាមួយនាង ខ្ញុំក៏សប្បាយចិត្តដែរដែលបានជួបគ្រប់គ្នា គ្នាឯងសោះហ្នឹងហេតុអីធ្វើដូចជាអ្នកដទៃ មែនហើយមិនទាន់បានអបអរជាមួយម៉ាទី4ទេ អបអរសាទរ អបអរសាទរ អរគុណហើយ ម៉ាក់ទី4ទម្ងន់ប្រហែលខែហើយហ្នឹង បើមើលតាមឆាយាខ្ញុំគិតថាប្រហែលជា3ខែជាង កុំនិយាយច្រើនពេកឲ្យសម័យខ្លួនគេនិយាយទៅ តាមពិតដឹងហើយចាំបាច់សួរធ្វើអី មែនហើយដឹងហើយនៅតែសួរទៀត ដឹងក៏ពិតមែនតែមិនដឹងព័ត៌មានលម្អិតទេអ្នកណាជាឪពុកក្មេងមែនហើយម៉ាក់ទី4អ្នកណាជាឪពុកក្មេង បើម៉ាក់ទី4មិនចង់និយាយយើងក៏មកខំគាត់អី ទោះជាពេលនេះមិននិយាយតែទៀតក្មេងកាត់មកក៏ត្រូវមានឪពុកជួយមើលរឿងនេះមិនចាំបាច់ទេបើគិតដល់កូននៅជាមួយអ្នកដែលយើងមិនស្រឡាញ់ក៏វាគ្មានក្តីសុខដែរត្រូវទេ រឿងនេះទុកឲ្យម៉ាទី4រើសខ្លួនឯងទៅពួកយើងចាំផ្ដល់កម្លាំងចិត្តតើមែនទេម៉ាទី4 អរគុណច្រើនហើយ ហើយនាងមានគម្រោងអ្វីបន្តទៀត បន្តិចទៀតខ្ញុំត្រូវទៅសៀងហៃធ្វើកម្រងនាំចំណេះដឹងទៅកាន់នារីសម័យថ្មី ហើយត្រូវទៅប្រហែលថ្ងៃ មិនទាន់ដឹងច្បាស់ទេព្រោះត្រូវយកច្បាប់ដោះលែងទេសកលនិងបើករោងចក្រទៅនិយាយដែរក្រែងលោអ្នកណាត្រូវគេធ្វើបាបក៏មានទីពឹងពាក់ បើត្រូវសាងរោងចក្រផងតិចណាក៏ត្រូវរាប់ឆ្នាំដែរ បើបានជួយអ្នករងទុក្ខលំបាកក៏ទុកថាមានតម្លៃដែរ មែនហើយខ្ញុំជឿថាអាចជួយបានច្រើនជាងយើងនៅហុងកុងពីមុនកាលយើងផ្ដាំកម្រងដោះលែងទេសកលលោកក៏បើករោងចក្រឲ្យមិនដឹងថានៅចាប់អារម្មណ៍ចង់ទៅបើកនៅសៀងហៃទេ សូមទោសផងណាពេលនេះនៅហុងកុងក៏មានការងារច្រើនប្រហែលទៅណាមិនបានទេ ហេតុអីលោកប៉ាមិនទៅតើសៀងហៃជាមួយម៉ាក់ទី4ក៏បាន បានទៅបានធ្វើជាតំណាងរាស្ត្រឲ្យទៅណាប្រេះផ្ដាស់មិនបាន មិនអីទេការងាររួមក៏សំខាន់មិនខុសគ្នាទេ គ្រប់គ្នាប្រហែលជាឃ្លានហើយនិយាយយូរហើយនាំគ្នាទៅញ៉ាំបាយទៅ បានន័យថាម៉េច បានន័យថាគ្មានអ្វីកើតឡើង ខាត់ពេលចាំអូន ហើយជប់សិនបងធំរឿងលោកប៉ាជាមិនឡើងហើយចុះបងវិញក្នុងនាមជាកូនប្រុសច្បងតើបង ហើយឆាប់ទៅញ៉ាំបាយវិញល្អជាង អត់ទេបងធំបងជាកូនប្រុសច្បង
ចូល រីក មក រាយថ្ងៃសំពះ រី ហើ ក យ រាយ ថ្ងៃសំពះព្រះខែ ថ្ងៃ ខ្ញុំដឹងថានាងចូលចិត្តបើហើ បងចូលចិត្តញ៉ាំគ្រំសាមុន ញ៉ាំមួយចានទៅ អរគុណឲ្យបងវិញណែកូនញ៉ាំទៅ ធ្លាប់លើគេនិយាយថាស្ពានជារបស់សម្រាប់តបជាប់ឲ្យតែចិត្តយើងមិនព្រួតប្រែថ្ងៃណាមួយយើងនឹងបានជួបអ្នកដែលចង់ជួប ព្រះច័ន្ទមានខ្នើចនិងរនួចទោះបីជាពួកយើងបែកគ្នាថ្ងៃនេះតែជឿថាថ្ងៃអនាគតពួកយើងនឹងបានជួបគ្នាម្ដងទៀត ទៀមទាសិទ្ធនារី ទាសិទ្ធនារីទាសិទ្ធនារី យើងត្រូវតែក្រាបតស្រឡាញ់ អាយ៉ា កើតអីឬអត់ កូនធាក់ខ្ញុំទៀតហើយ ចាំទុកណាបើមិនស្រួលត្រូវប្រាប់ខ្ញុំ ហ្វេហ្វីអរគុណដែលជួយមើលខ្ញុំ ឆោតមែនយើងជាមិត្តសម្លាញ់មិនបាច់ក្រែងចិត្តទេតែខ្ញុំថាអ្នកដែលត្រូវជួយមើលនាងមិនសមជាខ្ញុំទេ កុំនិយាយពីគាត់ទៀតអី នាងមិនប្រាប់គាត់ពិតមែនទេហើយបើកូនធំឡើងសួរថាឪពុកគេជានរណានាងតបថាម៉េចគេក៏មានសិទ្ធិស្គាល់ឈ្មោះឪពុកគេដែរ លើកមុនខ្ញុំធ្លាប់សួរគាត់ថាមកសៀងហើយជាមួយខ្ញុំទេតែគាត់រើយកទៅហុងកុងគាត់ដឹងថាខ្ញុំទម្ងន់តែគាត់មិនអើពើឲ្យខ្ញុំធ្វើយ៉ាងម៉េច អ្នកណាថាគាត់មិនអើពឹងមុនមកសៀងហៃគាត់ធ្លាប់មករកខ្ញុំប្រាប់ថាមានការងារសំខាន់ត្រូវធ្វើទើបមកមិនបានតែប្រាប់ខ្ញុំម្ដងហើយម្ដងទៀតឲ្យជួយមើលនាងឲ្យបានល្អ យ៉ាងណាក៏ដោយគាត់ដឹងថាជាកូនរបស់គាត់តែមានអ្វីសំខាន់ជាងកូនទៀតជួនកាលតំណែងរាជឲ្យសំខាន់ចំពោះគាត់មិនចង់បាត់បង់អំណាច ខ្ញុំសុំទៅមើលស៊ុបនៅផ្ទះបាយសិន ធ្វើនៅត្រីត្រកូលចុងគ្មានក្តីសុខពិតមែនបងទិញរੂលខោនេះហើយទិញក្រុមហ៊ុនហ៊ីដាតើទៅអូនជាម្ចាស់ទីនេះហើយដូចឈ្មោះពីរੂលខោជិនជារੂលខោផងសម្រាប់អូនតែម្នាក់គត់ ជវ៉ាន់អរគុណបងហើយ តួឯងហេឈ្មោះថាសៃហ្វុងហួងលេខជប់ពីសិល្បៈមករៀបការស្ងាត់ជាមួយបងអូនទៅចិត្តដែរទេ ឲ្យតែបាននៅជាមួយបងខ្ញុំព្រមគ្រប់យ៉ាង អ
ប្រពន្ធចង់តកោចង់បើគ្មានកិត្តិយសទេនោះបើចង់ជឿវ៉ាន់ជាមនុស្សខ្សត់ទឹកចិត្តចាប់ពេលថ្ងៃនេះទៅយើងពីរអ្នកចែកផ្លូវគ្នាលោកសឺឡុងសានហេតុអីមកនៅទីនេះបាន ទោះអូនព្រមរៀបការស្រួលបងក៏ចង់ឲ្យមានពិធីជាទីចាប់អារម្មណ៍ដែរ របស់នេះជូនអ្នកមីង ឲ្យខ្ញុំឯង មែនហើយ ឆាប់សិនបងប្រុសប្រអប់នេះអ្នកណាឲ្យបងមក លោកពូដែលនៅខាងនោះ លោកមកនៅទីនេះដោយរបៀបណា នាងប្រហែលជាមិនខឹងដែលខ្ញុំក្រមកតាម លោកប្រាប់ថាជាប់ការងារនៅហុងកុងគឺចេញច្បាប់រឿងលែងលះឯង សំណាងដែលមនុស្សក្នុងសភាព្រមស្ដាប់សម្លេងខ្ញុំទើបសម្លេងវូតលើសពាក់កណ្ដាលសង្ឃឹមថានាងនឹងពេញចិត្តកដោរៀបការនេះ នាងយល់ព្រមជាមួយខ្ញុំនៅមុខព្រះជាម្ចាស់រៀបការជាមួយខ្ញុំបានទេ គ្មានចិញ្ចៀនគ្មានបាច់ផ្កាមានតែព័ត៌មានក្នុងកសែត ខ្ញុំប្រើពេលគិតយូរណាស់ធ្វើមិនទើបឲ្យនាងព្រមរៀបការជាមួយខ្ញុំម្ដងទៀតគ្មានអ្វីដែលល្អជាងច្បាប់អាពាហ៍ពិពាហ៍ដែលមានយុត្តិធម៌ដើម្បីឲ្យនាងបានធ្វើជាខ្លួនឯងយ៉ាងពេញមុខមិនបាច់ត្រូវស្វាមីគ្រប់គ្រងឬបញ្ជាទៀតទេ ហេតុអីមកខ្ញុំដូច្នេះ ព្រោះតែនាងស្អាតព្រមរៀបការជាមួយខ្ញុំទៅ មិនមែនថាខ្ញុំមិនព្រមមិនហ៊ានសន្យាលើកមុនបងលុតជង្គង់នៅមុខអ្នកស្រីទី2ថ្ងៃនេះមកលុតជង្គង់ឲ្យខ្ញុំថ្ងៃក្រោយអាចសុំអ្នកណារៀបការទៀត បងសូមសន្យាថាអូនជាប្រពន្ធចុងក្រោយរបស់ចុងជូវ៉ាន់ ខ្ញុំរៀបការជាមួយបងប្រុសស្នេហាមិនបានចង់ឲ្យចិញ្ចឹមខ្ញុំមិនមែនវត្ថុមិនមែនសត្វចិញ្ចឹមដែលបងអាចបញ្ជាជីវិតខ្ញុំ ថ្ងៃនេះអូនហ៊ានបបាក់មុខបងនៅមុខមហាជនធ្វើឲ្យខូចមុខឋានៈអ្នកស្រីទី4ទុកថាហោហែតពេកហើយ ខ្ញុំព្រមចោលគ្រប់យ៉ាងមកធ្វើប្រពន្ធទី4បងធ្លាប់សន្យាថាម៉េចប្រាប់ថាខ្ញុំជាប្រពន្ធចុងក្រោយតែពេលនេះបានជាទុកមុខឲ្យមនុស្សស្រីដែលជួលមកផ្ដោតក្តីសុខឲ្យមួយពេលមួយគ្រាហ៊ានឆ្លោះជាមួយខ្ញុំនៅមុខមហាជន ចាប់ពីថ្ងៃនេះទៅខាងជឿជីនមិនពាក់ព័ន្ធជាមួយត្រកូលចុងទៀតទេ ធ្វើប្រពន្ធចុងត្រកូលចុងបើគ្មានកិត្តិយសទេនោះបើចង់ជវ៉ាន់ជាមនុស្សខ្សត់ទឹកចិត្តចាប់ពីពេលនេះតទៅយើងពីរនាក់ចែកផ្លូវគ្នា បើកាលនោះយើងអាចនិយាយគ្នាស្រួលបាន តាមពិតក្តីសុខមិនពិបាករកទេ ហេតុអីយើងខ្លាចជាបែបនេះ អាចដោយសារតែខ្ញុំផ្លាស់ប្ដូរក៏ថាបានតែចិត្តខ្ញុំមិនប្រែប្រួល អនុញ្ញាតឲ្យខ្ញុំមានអនុស្សាវរីយ៍ល្អៗបានទេ ខ្ញុំមិនសិតលេងស្វាមីលោកមិនខ្លាចខ្ញុំបបង់លោកទេ បើយើងស្មើភាពគ្នាអាចធ្វើឲ្យខ្ញុំស្រឡាញ់នាងកាន់តែខ្លាំងក៏ថាបាន
ខ្ញុំយល់ថាពេលដែលចង់ធ្វើអ្វីមកគ្រប់គ្រងគឺតែងតែត្រូវបាត់បង់តែពេលប្រឡែងនេះក៏ស្ម័គ្រចិត្តមករកខ្ញុំដោយខ្លួនឯងទើបខ្ញុំរងចាំដល់ថ្ងៃឲ្យនាងវិលមករកខ្ញុំសារជាថ្មីនាងសុខចិត្តធ្វើជាភរិយាតែម្នាក់គត់របស់ចុងជីវ័នឬអត់ ខ្ញុំសុខចិត្ត ហុងកុងនៅឆ្នាំ 1930 ក្រោមអាណានិគមលីកបញ្ចូលគ្នាអរិយធម៌លោកខាងលិចទាមទារសិទ្ធិស្មើគ្នាតែច្បាប់រៀបការនៅប្រើច្បាប់រាជវង្សឈិងឲ្យមានភរិយាច្រើនអ្នកដោយគ្មានយុត្តិធម៌មនុស្សប្រុសជាធំកាលជាមនុស្សរបស់ស្វាមីស្លាប់ក៏ជាខ្មោចរបស់ផ្ទះនោះគ្មានកិត្តិយសដល់ថ្នាក់នេះសូមឲ្យស្វាមីសម្រក់ទឹកភ្នែកតែមួយដំណក់ពេលបាត់បង់ជីវិតគ្រប់គ្រាន់ហើយគ្រាមួយគឺធ្លាប់ជាទីស្រឡាញ់ក៏ខ្លាចជាស្អប់មង្គលការបែបនេះដូចជាគុជឃុំខ្លួនមិនថាយំសោកអង្វរសូមរកអ្នកជួយស្ត្រីក៏មិនអាចធ្វើបានអ្នកធ្លាប់ស្រឡាញ់ពីម្សិលសល់ត្រឹមតែការស្អប់ក្នុងថ្ងៃនេះលួចមានសហាយភាពតានតឹងដែលគ្មាននរណាដឹងប្រុសចង់មានប្រពន្ធប្រមាណក៏បានតែខាងស្រីត្រូវរសារខ្លួនដូចជាអ្នកបម្រើផ្លូវភេទឬក៏កើតមកដើម្បីធ្វើម៉ាស៊ីនផលិតកូនអ្នកហ៊ានប្រឆាំងតវ៉ាអ្នកមានចរិតរឹករូសព្រមស្លាប់មិនអោនក្បាលសរសេរប្រវត្តិសាស្ត្រថ្មីឡើងមកគិតថាបានគ្រប់គ្រងគ្រប់យ៉ាងតែការពិតគឺបាត់បង់ស្នេហ៍ពិតជាមានតែមួយគ្រប់គ្រាន់ហើយព្រមប្រឡែងទើបបានមកវិញស្ត្រីហុងកុងក្រោយពេលដែលតស៊ូជាច្រើនឆ្នាំទីបំផុតនៅឆ្នាំ 1971 ថ្ងៃទី 7 ខែ 10 ច្បាប់អាពាហ៍ពិពាហ៍ក៏ត្រូវបានកែប្រែជាថ្មីហាមនុស្សប្រុសប្រើច្បាប់រាជវង្សឈិងយកប្រពន្ធចុងថែមមង្គលការសំដៅទៅលើប្រុសមួយស្រីមួយដែលត្រូវប្រាជីវិតរួមគ្នាតែប៉ុណ្ណោះ就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，是多